មនុស្សសម្បូរប៉ុនបើយើងស្រុកខ្មែរយើងជួយចិត្តទៅបន្តិចទៀតអ្នកមានប៉ុនមកអ្នកមានប៉ុនមកជួយស្រុកទេឲ្យបានស្រុកចម្រើនអញ្ចឹងបើថាថាកុំចាំបាច់អង្គុយចាំអ្នកមានប៉ុនអីយើងត្រូវធ្វើជាមនុស្សមានប៉ុនខ្លួនយើងហើយយើងជួយមនុស្សនៅក្នុងគ្រួសារជួយខ្លួនយើងឲ្យបានស្រុកប៉ុនខ្លះត្រូវចំណាយលុយប៉ុនខ្លះទៀតអត់ស្ទើរត្រូវចំណាយលុយទេឬក៏ថាទៅវត្តឃើញសម្រាមយើងរើសទៅអស់លុយទេរើសសម្រាមដាក់ធុងអស់លុយទេតែមិនចាំតែវត្តទេនៅតាមផ្លូវសាធារណៈនៅកន្លែងណាក៏ដោយឲ្យតែយើងមានចិត្តសម្អាតអាហ្នឹងគេហៅចិត្តអីគេអាហ្នឹងចិត្តអីគេចិត្តប៉ុនណែអឺប៉ះតែបើសិនជាយើងហូបហើយបោះចោលទៅពីទៅពីអាហ្នឹងអីគេអាហ្នឹងអាហ្នឹងបាបវិញជាតិមុខជាតិក្រោយកើតមកមុខដូចគ្រូគ្រូសើចឹងអត់ស្អាតទេរូបរាងកើតមកឃីងខើមសិតតាស្រែងក៏តកមពេញខ្លួនដែរដោយសារយើងទម្លាប់មិនសមភាពមិនសូវស្អាតអញ្ចឹងថ្ងៃហ្នឹងស្មាល់នឹងលើកយកវិធីសាស្ត្រ10យ៉ាងដែលយើងធ្វើឲ្យយើងបានប៉ុនអឺហើយមានប៉ុន9ទៀតដែលអត់អស់លុយហើយបានប៉ុនប៉ុនភាគច្រើនខ្មែរយើងចូលចិត្តតែឲ្យតែប៉ុនមានសធាគឺអស់លុយបណ្ដោយឥឡូវទី1អឺនិយាយពីរឿងវិធីសាស្ត្រធ្វើប៉ុនហ្នឹងយើងឲ្យទៀនជួយសង្គ្រោះអ្នកក្រហ្នឹងយើងដឹងទាំងអស់គ្នាមែនទេប៉ុនច្រើនណាស់មានលុយច្រើនឲ្យច្រើនមានលុយតិចឲ្យតិចទៅកុំលក់ផ្ទះលក់ម៉ូតូកុំឲ្យប៉ុនជឿខ្ចីច្រើនពេកអាហ្នឹងគ្រោះថ្នាក់វិញទី1អាហ្នឹងមិនបាច់និយាយច្រើនទេទី2អឺគាត់ណាសំបីជំរាបសួរសំពះរីពាករស់រាយសំរុំឃើញប្រសងអីចឹងក៏បានប៉ុនដែរអឺអាហ្នឹងគេហៅថារក្សាសិលរក្សាសិលរួមផ្សំនឹងប្អូនមិនសម្លាប់មិនលួចមិនទៅកັບគេងមិនទៅចាប់កូនប្រពន្ធគេមិនកុហកគេអាហ្នឹងក៏បានប៉ុនដែរអស់លុយទេហ្នឹងអស់លុយទេអត់អស់លុយទេហើយបានប៉ុនចង់បានប៉ុនច្រើនជាងទី1ទៀតសូមបែរក្នុងទីនេះមិនផឹកស្រាក៏បានប៉ុនដែរនេះចុះបើអ្នកផឹកស្រាបានបាបច្រើនបាបវិញរង្វាន់សេសើមចុះមកជិះម៉ូតូជិះឡានបុកគ្នាអីចឹងទៅត្រອບផ្ទះវាយទាត់ធាក់គ្នាហ្នឹងបាបហ្នឹងបាបហើយអញ្ចឹងការរក្សាកាយវិការឲ្យបានល្អឧទាហរណ៍អ្នកដែលរីសេបសិននេះអ្នកទទួលភៀវបើមុខមិនស្រស់មុខមិនឲ្យក្រោយមួកញ៉េកញ៉ៅមនុស្សហ្នឹងមានអាណាមកចូលរស់ស៊ីជាមួយយើងទៀតមែនទេមនុស្សហ្នឹងគេហៅមនុស្សអត់សិលអត់សិលគឺថាគ្មានអីតាក់ទាញចង់ឲ្យគេមករោអ្នកនឹងទៀតទេអាហ្នឹងទី2ទី3ធ្វើសមាធិធ្វើចិត្តឲ្យស្ងប់គាត់ចិត្តស្ងប់ហ្នឹងក៏បានប៉ុនដែរមានអស់លុយទេចិត្តស្ងប់មានបានប៉ុនដែរមានអស់លុយទេទាំងអស់នេះមានអស់លុយទេអត់អស់លុយទេអើប៉ិនបើសិនទីកន្លែងណាគេត្រូវបង់លុយអស់លុយដែរប៉ិនគាត់តែយើងនៅផ្ទះធ្វើចិត្តឲ្យស្ងប់តាមដានខ្យល់ដង្ហើមចេញដង្ហើមចូលត្រជាក់អូហ្នឹងហើយអ្នកដែលចិត្តមិនស្ងប់ហ្នឹងកើតរោគចិត្តច្រើនណាស់កើត stress ច្រើនកើតស្មុគស្មាញច្រើនយូរយូរកើតវិបត្តិផ្លូវចិត្តវិកលចរិតទៀតដោយសារចិត្តមិនស្ងប់លោកហៅភាវនាមយៈបុណ្យដល់ទី4នេះយើងធ្លាប់ទៅថ្វាយអង្គមឬក៏ជំរាបសួរឪពុកម្ដាយទេទាំងអស់គ្នាធ្លាប់ទៅថ្វាយអង្គមគាត់អត់ធ្លាប់ហ្នឹងហើយស្មានថាក្នុងពេលជាពិសេសពេលចូលឆ្នាំពេលភ្ជុំបិណ្ឌចាំបងប្អូនទាំងអស់គ្នាពេលត្រឡប់ទៅផ្ទះនៅជួបម្ដាយឪពុកចុះពីឡានចុះមានម៉ូតូដំបូងគេបំផុតគឺត្រូវដល់ទៅថ្វាយអង្គមគាត់អាត្មាមិនឲ្យគ្រាន់តែទៅដល់ជំរាបសួរវាសាមញ្ញពេកអ្នកណាក៏យើងអាចជំរាបសួរបានដែរបងអាចបានទេតាំងចិត្តថាទៅដល់ផ្ទះពីពេលក្នុងពេលចូលឆ្នាំឬក៏ភ្ជុំបិណ្ឌទៅដល់ជួបថ្វាយអង្គមឪពុកម្ដាយបានទេធ្លាប់ថ្វាយអង្គមគាត់អត់ធ្លាប់អូហ្នឹងល្អអញ្ចឹងបើទៅពេលហ្នឹងបើម៉ែឪនៅរួមគ្នាថ្វាយអង្គមរួមគ្នាបើគាត់នៅដាច់គ្នាថ្វាយអង្គមម្ដងម្នាក់ឲ្យអស់ពីចិត្តពីថ្លើមដែលថាគាត់ចិញ្ចឹមយើងពិបាកណាស់ហើយគ្រាន់តែយើងថ្វាយអង្គមប៉ុណ្ណឹងមានរឿងអីថាយើងធ្វើមិនបានមែនទេអាហ្នឹងការគោរពអោនលំទោនលោកហៅអបច្ច័យណមិយបុណ្យដល់ទី4ទី5អានេះជួយធ្វើកិច្ចការងារបើឧទាហរណ៍ថានៅតាមផ្ទះហ្នឹងគេធ្វើបន់អញ្ចឹងយើងទៅជូនចានជូនឆ្នាំងបោសជ្រះអឺសម្អាតកិច្ចការងារលវលគេលើកផ្ទះលើកសំបែងគេដូរបន្ទប់គេអីហ្នឹងគ្រាន់តែទៅជួយគេហ្នឹងក៏បានបន់ដែរគ្រាន់តែយើងគេជ្រូកបិចហើយគេយើងរើសបិចឲ្យគេហ្នឹងក៏យើងបានបន់ដែរឬក៏គេភ្លេចហៅក៏អាវទៅមេឃវារោភ្លៀងហើយយើងទៅជួយហៅក៏អាវខ្លាច់មេឃខ្លាច់ក៏អាវនឹងសត្វទឹកហ្នឹងក៏បានអីក៏បានអី
ក៏បានបនដែរអស់លុយទេនឹងអស់លុយទេអត់អស់លុយទេកិច្ចការងារអញ្ចឹងគាត់តែគេពឹងឲ្យយកស្អីវាបិចយកសភៅឲ្យនឹងក៏បានបនដែរទី6នេះបើពីណាធ្វើគ្រូឬក៏ក្នុងនាមជាអ្នកទេសនាឬក៏បូនពិធីការនេះជាអ្នកជួយសម្របសម្រួលក៏ចូលនៅក្នុងបន់នេះដែរជួយឲ្យគេបានចំណេះដឹងបានពន្លឺបញ្ញាជួយដោះស្រាយបញ្ហានៃជីវិតហើយនឹងពពុទ្ធលោកទសាទៀតថាធម្មទានឈ្នះអស់ទានទាំងពួងការឲ្យចំណេះដឹងអ្នកដតីនឹងគឺជាទានមានផលមានអានិសង្ខខ្ពស់ជាងទានផ្សេងៗទៀតពីព្រោះឲ្យគេបានសុខអានេះយកឲ្យធម្មទេសនាធម្មទានអមយបុណ្យទី7នេះសូមបងប្អូនទាំងអស់គ្នាមកស្ដាប់ហើយស្វាគមន៍មកអង្គុយស្លើភ្នែកនឹងរហូតចិត្តនៅគិរីរំនៅកោះពេជ្រណានោះអត់បានបុណ្យទេបានបុណ្យនៅត្រង់ណាស្ដាប់ទៅបានបុណ្យនៅត្រង់ណាបងប្អូនបានបុណ្យនៅត្រង់ណាទទួលបានចំណេះដឹងបានបុណ្យត្រង់ហ្នឹងបានបុណ្យត្រង់ទទួលបានបញ្ញាអ្នកខ្លះទៅកើតទុកសមាធិធ្លាប់នៅវត្តហ្នឹងអ្នកនឹងកើតទុកទៅដល់វត្តទៅពិគ្រោះយោបល់សួរណែនាំទៅស្លាក់សលំសบายចិត្តហ្មងឬក៏ស្ដាប់ធម៌ទៅសบายចិត្តអាហ្នឹងបានបន់ត្រង់បានស្ដាប់ហើយបានបញ្ញាដល់ទី8ទី8នេះយើងធ្វើបន់ហើយណាខ្ញុំបានធ្វើបន់ឲ្យជូនបន់ប៉ាជូនបន់ម៉ាក់ជូនបន់លោកប្ដីជូនបន់បងជូនបន់កូនអីចឹងទៅចូលទី9នេះអនុមោទនារយៈប៉ុនដល់ពេលគេជូនបងគេថាម៉េចឧទោសថាម៉ាក់ប៉ាជូនណាជូនប៉ុនដល់កូនថ្ងៃហ្នឹងម៉ាក់ប៉ាទៅកឋិនទៅប៉ុនជុំបិណ្ឌហើយយើងថាម៉េចយើងថាម៉េចសាធុសាធុសាធុអរគុណប៉ាម៉ាក់ដល់ថ្ងៃសាធុបានន័យថាម៉េចដឹងហ្នឹងទទួលយកប៉ុនទទួលយកប៉ុនអាហ្នឹងត្រូវហើយប៉ុន្តែន័យចំរបស់ពាក្យថាសាធុបានន័យថាម៉េចដឹងហ្នឹងល្អប្រប្រៃណាស់អ្នកម្ដាយសាធុហ្នឹងវាហាក់ដូចជាថាយើងឃើញគេធ្វើផ្លូវយើងឃើញគេជីកបន្លាយយើងឃើញគេដាំដើមឈើអូសบายចិត្តណោគេធ្វើល្អសួរថាយើងបានបន់ទេយើងអត់បានទៅដាំដើមឈើទេប៉ុន្តែឃើញគេដាំឃើញគេធ្វើយើងបានបន់អត់យើងសบายចិត្តជាមួយគេអញ្ចឹងបានទេបានបន់បានទេបានទេបានត្រង់ណាបានត្រង់ណាបានត្រង់យើងសប្បាយចិត្តហើយបើយើងមានពេលទៅលើកទឹកចិត្តសរសើរអូយសូមសរសើរសូមលើកទឹកចិត្តបាត់ថាខ្ញុំគ្មានពេលបានមកដាំប៉ុន្តែអូយអញ្ជើញដាំទៅទៀតអាការឲ្យកម្លាំងចិត្តហ្នឹងក៏ជាបន់មួយដែរទី10យល់ត្រូវយល់ថាម៉ែឪមានគុណមានបាបមានបន់ធ្វើអាក្រក់បានអាក្រក់ធ្វើល្អបានបានល្អសូម្បីគាត់តែគិតប៉ុណ្ណឹងក៏បានបន់ហើយបើគិតខុសអូអ្នកខ្លះជេរម៉ែជេរឪអ្នកខ្លះទៀតរហូតដល់ថ្នាក់សុំលុយម៉ែបានវាយម៉ែនៅក្នុងព័ត៌មានធ្លាប់ឮទេបងធ្លាប់ឮទេធ្លាប់អូវាជារឿងមួយគ្រោះថ្នាក់មែនតើដែលលើកដៃវាយម្ដាយវាយឪពុកកើតហ្នឹងអញ្ចឹងជាសរុបមកវិញបនមានន័យថាចិត្តជ្រះថ្លាចិត្តសប្បាយអ្វីដែលជួយលាងសម្អាតចិត្តនឹងឲ្យផុតពីគ្រឿងសៅហ្មងហើយមនុស្សមានបនមានសេចក្តីសុខច្រើនណាស់ហើយវិធីសាស្ត្រសម្រាប់ធ្វើបនមានប៉ុន្មានបងប្អូនទាំងអស់គ្នាមែនមាន10យ៉ាងអ្នកខ្លះទៅជួបរឿងពីមួយចូលមួយរស់ស៊ីខាតផងពុនលែងផងកូនជឺផងគ្រោះថ្នាក់ចរាចរណ៍ឯផងឧទាហរណ៍យ៉ាងហ្នឹងគេហៅអូយកម្មក្រាស់ដល់ហើយដែលវាមានតែជួបរឿងមិនល្អច្រើនតគ្នាយ៉ាងហ្នឹងបើនិយាយពាក្យថាកម្មប្រែថាអំពើវាមានពីររឿងក្មេងគេចិត្តច្រឡំថាឲ្យតពាកឮថាកម្មសរខមែនទេកម្មវាមានកុសលកម្មអំពើល្អនិងអកុសលកម្មអំពើខកបើឧទោសថាអ្នកនឹងធ្លាប់ធ្វើមិនល្អច្រើនធ្លាប់បែកបាក់ជេរបន្តិចដាសាមិនចាំម៉ែចាំឪកັບគេងគេអញ្ចឹងទៅវាផ្ដល់ផលមកវិញវាជន់គ្នាជួបរឿងមិនល្អច្រើនអញ្ចឹងតែហ្នឹងគេហៅកម្មក្រាស់ប៉ុន្តែវាមានអ្នកកម្មក្រាស់ដោយកុសលទៅមានដែរអូចេះតែសុខចេះចម្រើនរស់ស៊ីចេះតែបានចេះតែមានជួបមនុស្សក៏ចេះតែល្អអញ្ចឹងកូនក៏ប្រកបដោយធម៌ចឹងអាហ្នឹងក្រាស់ដោយកុសលអញ្ចឹងតែព្រះពីណានអ្នកឲ្យលទ្ធផលមកយើងគឺអំពើដែលយើងបានធ្វើនឹងឯងជាអ្នកផ្ដល់ផលមកឲ្យយើងអញ្ចឹងបើយើងជួបហើយយើងប្រឹងដោះស្រាយទៅហើយយើងកុំ
អង្គុយប្រៀបធៀបជាមួយគេថាអើយគេដូចជាធូរអញវេទនាម្លេះអីគួរអភ័ព្វម្លេះយើងធ្វើម៉េចឲ្យដូចគ្នាបើយើងអង្សំរិះគល់ហ្នឹងវាខុសខុសគ្នាឧទាហរណ៍ថាយើងដាំដើមស្វាយហើយយើងចង់សង្ឃឹមថាបានផ្លែដូងវាអត់បានទេប៉ុន្តែយើងអាចព្យាយាមដាំផ្លែដូងឥឡូវទៅដើម្បីបានផ្លែដូង4 10ឆ្នាំ4 5ឆ្នាំទៀតយ៉ាងណាបើថាវាជួបរឿងមិនល្អច្រើនក្នុងជីវិតហ្នឹងយូរកាលគ្នាធ្វើល្អណាស់ប៉ុន្តែជួបតែរឿងអកុសលអញ្ចឹងទៅហើយយូរចេះចោតប្រកាណោខ្ញុំធ្វើល្អណាស់មិនក៏ជួបរឿងមិនល្អវាមិនមែនធ្វើល្អហើយស្រាប់តែបានផលមកមិនល្អអញ្ចឹងឯងអកុសលពីមុនមកវាផ្ដាល់រឿងមិនល្អមកដល់យើងបច្ចុប្បន្នហើយកុសលដែលយើងធ្វើអំពើល្អដែលយើងធ្វើឥឡូវហ្នឹងវាមិនទាន់មានពេលឲ្យផលវាឧបមាដូចជាយើងយកស្រូវទៅព្រោះក្នុងស្រែថ្ងៃហ្នឹងយើងមិនអាចទៅច្រូតកាត់ថ្ងៃស្អែកបានវារកពេលវេលាណាមួយវានឹងឲ្យផលហើយអញ្ចឹងផងផែងដោះស្រាយនៅតែមានជំនឿនៅតែមានសេចក្តីសង្ឃឹមថាយើងអាចផងផែងធ្វើអំពើល្អសាងគុណធម៌ផងផែងចាប់ពីថ្ងៃនេះទីយើងនឹងអាចបានលទ្ធផលល្អនៅថ្ងៃអនាគតអញ្ចឹងបើកម្មក្រាស់ក៏ក្រាស់ចាស់ប៉ុន្តែក្រាស់ដោយកុសលបើក្រាស់ដោយអកុសលពីអតីតឲ្យវាជួបរាវរាហើយធ្វើសាងឲ្យក្រាស់ដោយកុសលបន្តទៅតងនឹងសុខមាលភាពផ្លូវចិត្តខ្ញុំបានថាពីសង្កេតឃើញឥឡូវនឹងយុវជនហើយមនុស្សវ័យកណ្ដាលភាគច្រើនបានជាចិត្តទុកដាក់ផ្នែកនឹងដោយសារអ្នកម្នាក់សិតទៅជួបបញ្ហាក្នុងចិត្តទាំងអស់គ្នាឥឡូវនេះឃើញថាផ្នែកកំណត់នឹងយើងកែប្រែបន្តិចដោយសារពីដើមគេគិតថាធោអាហ្នឹងសម្រាប់មនុស្សចាស់សម្រាប់លោកប៉ុន្តែឥឡូវនេះឃើញទៅអ្នកណាមានទុក្ខគេនាំគ្នាថាទៅស្ដាប់ធោទៅអញ្ចឹងមានន័យថាធោហ្នឹងបានជ្រួតជ្រាបដល់មនុស្សវ័យកដាលហើយនឹងបឋមអវ័យនឹងបានច្រើនដែរដោយសារគេបានសាកម្លបងទៅដឹងថាពធរនឹងអាចជួយដោះស្រាយបញ្ហាផ្លូវចិត្តនឹងបានខ្លះដែរតាមកម្រិតនៃការប្រតិបត្តិរៀងខ្លួនហើយឃើញសពថ្ងៃមានខាងស្ថាប័នឯកជនថាបានរត់ធនាគារក្រុមហ៊ុនអីក៏សារមានកម្មវិធីតាក់ទងនឹងសុខុមាលភាពរបស់បុគ្គលិកនឹងខ្ញុំគណៈសុខភាពតែងតែចូលរួមច្រើនមានក្រសួងផ្នែកខាងរដ្ឋហើយនឹងស្ថាប័នឯកជនឃើញថាជារឿងមួយប្រប្រៃមែនតើខ្ញុំកណាចេតាគិតថាបើសិនជាយើងមានកម្មវិធីនឹងឲ្យបានច្រើនខ្ញុំកណានឹកឃើញបើសិនជាមានប្រសង់ចូលរួមក្នុងផ្នែកនេះក៏ច្រើនទៅទៀតក៏រឿងរត់តែល្អដើម្បីផ្សារភ្ជាប់អវត្តរបស់ពុទ្ធនឹងទៅនឹងជីវិតរបស់មនុស្សទាំងអ្នកធ្វើការងារទាំងនៅផ្ទះទាំងអ្នកបំពេញតួនាទីរដ្ឋក្តីឯកជនក្តីខ្ញុំគិតថាសូមសាកល្បងមើលបន្តិចក្រៃលោកមានបញ្ហាបច្ចេកទេសពីមុននឹងមានបញ្ហាបច្ចេកទេសដោយសារមើលអត់ឃើញច្បាស់ទៅលើចង់មើលម្ដងទៀតបាទរឿងមានបញ្ហារឿងនេះនឹងតិចបាទប៉ុន្តែបែបមិនអីយ៉ាងហែជាអាចទៅមុខរួចជុំស្ថានភាពផ្លូវចិត្តរបស់យើងនឹងវាតាក់ទងនឹងសុខភាពផ្លូវកាយដែរបើផ្លូវកាយយើងមិនរឹងមាំឈឺច្រើនក៏វាធ្វើឲ្យប៉ះពាល់ដល់ផ្លូវចិត្តដែរហើយបញ្ហាសេដ្ឋកិច្ចគ្រួសារក៏ជារឿងមួយធំដែរដែលធ្វើឲ្យមានបញ្ហាផ្លូវចិត្តហ្នឹងអញ្ចឹងបានជានៅក្នុងធម៌ហ្នឹងលោកឲ្យយើងមានមុខរបរចិញ្ចឹមជីវិតមានប្រាក់សម្រាប់ដោះស្រាយជីវភាពហ្នឹងឲ្យបានគ្រប់គ្រាន់លោកហៅថាអត្ថិសុខនៅក្នុងសេចក្តីសុខរបស់អ្នកគ្រប់គ្រងផ្ទះ4ហ្នឹងគឺដំបូងគេគឺមានលុយចាយភាសាបាលីថាអត្ថិសុខមានន័យថាមានលុយសម្រាប់ support គ្រួសារគ្រប់គ្រាន់បើអត់មានលុយសម្រាប់ support គ្រួសារនេះមិនបានសុខទេទ
tí pí phô cái sóc chế phở lùi nâng ấy bàn thầm thờ à công dự tư bài sợi nhì ổn bóng tư ấn vì khu thân nạ đó sóc có phía bí khu thân nạ đó khu xa bình hay nâng à nẹ nạ sóc công dự vẹ lùi kê bởi dự vẹ thầm miền ấy thầy xong kê bình mục lập bó ấy ấy chẳng tay ở cái lùi mà tinh mà tôi chi hay nâng khu thân nạ hay nâng à nẹ vạch sóc sóc rùa mình thưa ấy khó chạp mình thưa ấy khó nông phần này mình sẽ ca xa là thua chẳng vì vì mình ở tỷ bộ rồi viên phần cái nâng phần chất nâng bà ưu thế hợp thà xong phải rẽ khăn khéo nâng việc khóa khát khá lắng của dương mình ai miền sọc mà phiêu lo tạm phần chất đây hay nâng rừng rai nâng không dùng cung nâng dùng biệt dùng cung nâng ưu thế hợp thật bà mà nẹ chết tập bố cuốt bằng năng bởi chênh khơi anh kê đi chết tập phẳng hay đọc phẳng hay vì mình bán đổi kê nó vì mình là thật sự phiếp tan tăng mình sốc mình sự bái chất đó hay sự mày hỏi ngay đi vì mình được cho chất phở bỏ brain brain bằng hai anh kia bằng uốn kia bằng hò ai đập bê dương này ọt này vì hạt đôi thật vì tôi luôn anh mua mà hai tay của họ mà đôi kê mà phép như vậy chẳng mẹ bạn này thầm mình ao bịp thiệp đầm bay phẳng phẻ nhé ở bịp thiệp chắc còn là thập bờ dương phẳng bàn phần ná dương rì rì nâng sẽ mặt được phép để dương ai rô bàn cũng ao dương trọng bàn mà bốn hay dẹp trọng bàn mà mớn dẹp bàn tập bầm bầy bốn hay dương để cao tốc cho mùa à mà mơn để ớt hay lịch sử bài cho mùa nâng áp bầy bọn đầy miền chẳng dương nơi tập phẳng phẳng bàn tạ ở chế miền sẽ kể sẵn đó vì sao không ai dương sẵn đó miền này thả ớt áo ơn bỏ bần này ý chẳng còn ông này thố sẵn đó miền này thả rì rì nâng ở vây để dương ai rộ bàn hẳn nâng chìa cùng nó mặt mùi kháng phá lời chất đại mình sẽ đột rù ở dưới cái đại cái hải khăn này hay ở thì phụ sinh cung nâng việt vừa ở miền pressure khăn đấy sầm biệt khăn đấy cả nghĩa của miền sầm biệt khăn không chỉ vật đấy nhưng cái nào thợ chụp nè để miền tâm lưu khổ thở chấn stress hơn mình tên đời xa bởi vậy vì ẩm rề vĩnh ẩm rề cả nghĩa việt ngôn hơi cả pi play chặt và dương nè vì ớt khẳng vì ớt tụt tuôn nâng xâm biệt cả người nâng bàn vì thưa ai mà nó nâng smoke smile tự bật thạc miên cả người thông của bệnh mẹ sọc mà pi play chặt này ở miền này miên cả này chỉ đánh còn riêng màu bị bọt tế hai kê tục chặt quạt thay chìm nụ chê tu khô thở miền sử mặt tập hiếp kê bực cuốn cả nghề quạt đó quạt thật tu vô hai viết nguồn bếch đó nguồn bếch quạt xong đi giải chị ạ có sao cổ hôn kê thật kê ạ đi giải thế kê ạ nơi ta quạt nâu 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 rồi hốt đó phê mới quạt tụp lên bán quạt xong lạp khá luôn sao bà đào ấy đôi xa xong biết cả nghề hay mà đang chưa xong biết ấy khá tiết đại miền không chỉ vật bảo quạt nào chúng mà ta tụm nuôi khâu thở dương miến bên này cũng plek thở che thay xa sốc mà là phiền plek chặt bài dương tam dạ miền pê thở miền meditation samadhi miền pê đập thô miền pê relax miền pê đa cầm sàn khla miền pê màu vọt màu va bị phía xa chỉ môi nâng bật song để rước còn nè chất xa mất phẹ lò lò đâm bây bàn đọc đôi dự bò khá nìa khi mà nó tiếp bài chất đấy không mà dạ bì gồm máu nó khơi nè đè nìa miền bánh hà nó có một đọc đôi dự bò chìm chấm nè tòa khá luôn nâng ưu thật quận miền hướng business quận miền hướng khu xa quận miền hướng côn ấy chẳng chấm nè tòa khá luôn nâng mình chỉ miền ấy tiếp bằng cười sẽ đạp quận ấy
chui gì bò khạc khạc chẳng tới còn sờ bài chặt chẳng tới chẳng mối tiết bồi giả ca sừng cúm có miền ở tây bộ lừa play chặt bài dương khăng nà đài ưu thọ thập bữa sinh chi miền business hay từ bà ưu thọ thà sẽ tự cảnh về plak đô prai pru về hướng một smile nhảy nhảy có về bắp bò là play chặt dương đài hay nâng khu xa sụng cua xa nắng sầm khăn mình thế nhưng mà na chết tằng kết thà vì chia riêng mỗi đại ở bộ mà đại khá khoa cái gì chết tục đã từng lư từng nhẹ từng nồng rồi viện đây bộ bún chia khnì mục của mỡ đã khnì rồi đào vay khnì rồi có thưa bơ nát đây về ai bắt bùa đào tệ rầm bạc cô nè hai nâng chia rừng mùi cổ thân ạ để dừng không niềm chia bụng đáy cụ tại bây giờ miền bánh hà rụp hiệp tí phải chia internet sao chứ nhưng cái đó chẳng còn là tiền đã lọc một vinh tha anh tìm bùa bì khẳng khéo màu nâng vì ai thưa ấy play chặt bài dương nâng miền cà phải pru chẳng hãy ban chi dương thử cà pi bộ bọn kháng khăn nông bờ sân chìa dương riêng mê riêng chỉ vật nâng ấy ban trả ơn ưu bà mát đô chìa thà bờ con xa riêng bà lò mát đục chăng bờ cái ban riêng sâu bị đau mỏi chân, nếu bị đẹp bị cái tay bị lõng về ở sau phải bùi bà rõ mê để xa kìm miền chùm này bị chia xa mẹp tay bị lõng. Giang ná, không chỉ vật bà dương nâng, bà dương bàn riêng, mê riêng chỉ vật nâng chân, đặc biệt từ rương ra để cả lãng không chỉ vật nâng dương ở sau tự tùa rộng ở tìm bộ khả lăng nghe. Vì riêng cài dương ní vì tự tu rộng ở tìm bộ khăn bì à hà đầy dương châu đã châu không mọt bà dương nâng bà mà hộp miền kì mì bà mà đại exercise bà cả lại ruột nâu ọt ở nà máy vì thừa ai dương chư ấy dạng ná phải chật bà dương nâng có vì rộng ở tìm bộ bì à vấy đầy dương dương mà châu nông khu kà bà dương ní bà dương mà ngay bà mô là rương ai gà hai mà châu khăn ông khu cơ bà dương nâng chấn hay khu cơ bà dương ọt miền sản mặt được phép recycle ọt chê pra là bò mình là ọ nâng ọt từ miền ọt từ chi rương miền bà giáo chứ ọt thì họ thật dương khơi như kê thu khóc dùng khăn dùng mua dùng máu chứ nâng miền này thay dương bà đào ý ai à rõm mình là ồ nâng mọt đột rù khuôn dương ai chè dương nâng tự tùa rộng ở tìm bộ bì khẳng khéo nâng khăn bởi như vậy bì phản đầy vinh việc sở tuộp ô dốn việc thật lù hình chân bình lưu bà hạt tích vừa ai chè đào phản đầy nâng mình nữ đến nơi lưu phản đầy nâng ai cao chùm ngư công xe bàn dạng ná chất bà dương nâng vì ọt mình phụt bọn ô dồn cà phía vì ọt mình ông thị cô à cà phía vì xâm đầy đư đoàn rư cò cầm hô rập bọn nẹ đợt tấy nâng ai thư ở dương nâng khá đau gà hài bàn sẽ tệ xa mà đầy bà nhà nâng vì tục tù lọt bàn ọt ọt ai convert bởi phía xa lời nâng kìa convert rư cò transform plap đô à rương ra mình lọ nâng tư dì lọ với nhỉ ủa thì họ thà, ôi cái này là ngôn cái này thưa khâu chẳng cua ấy nát cái này chẳng rồi vì thị sát chui và đái cái này nòm cái này nâng ở bàn là o làng vinh đại admin cầm hăng đây chỉ mũi đuôi yêu mới không cần này bây giờ mà sắm put bây giờ khổ sáng khoái nè thưa khâu vẫn dù tập bọn đây và đái đấy thật đây và đái đấy tập bọn khăn á thà admin khăn thế admin anh ấy nhát ơi nè đợt tây nâng vô phương mà đợt bọn bà nè và bọn xùm đánh đòi bà tây khá ra nà viết tư chì rương tông vư là ồ bà tu chì nè nâng thư
ខុសឆ្គងក៏ដោយនៅតែមានប្រតិករណាអញ្ចឹងអឺផ្លូវចិត្តរបស់យើងនឹងវាទាល់តែមានអង្គតិកោរបស់យើងនិយាយសួរសម្ដែងថាស្ទប់អូសូនការពារផែនដីហ្នឹងអឺតើផែនដីរបស់ចិត្តរបស់យើងហ្នឹងអាចទប់ទល់នឹងរឿងខាងក្រៅនឹងបានច្រើនដែរអត់ទេហើយស្ទប់អូសូនឬក៏អង្គតិកោរតាមផ្លូវចិត្តហ្នឹងវាកើនឡើងតាមអាស្រ័យតាមរយៈឧទាហរណ៍ថាឪពុកម្ដាយបានបង្ហាត់បង្រៀនកូនឲ្យស្វែងយល់អំពីការអប់រំចិត្តហ្នឹងតាំងពីក្មេងទៅចេះដាក់បាតចេះទៅវត្តចេះដាក់ទានចេះស្ដាប់ធម៌ចេះអីចេះអីចេះអីចឹងទៅនាំឲ្យចេះអានសិភៅអប់រំចិត្តពួកអ្នកដែលមានបញ្ហាខ្លាំងគឺវ័យកណ្ដាលនិងបឋមវ័យនឹងដែលទទួលរងសម្ពាធផ្លូវចិត្តខ្លាំងមែនទែនខ្ញុំក៏បានថាភាពគួរឲ្យសង្វេគត្រង់ថាវ័យនៅស្រស់ស្អាតមើលពីខាងក្រៅនឹងគឺថាផលផង់ប៉ុន្តែស្ថានភាពផ្លូវចិត្តមិនគួរឲ្យនឹកស្មានដល់គឺថាដុនដាបរត់តែចឹងសឹងទៅសម្រាប់ខ្លួនអាត្មាជានិយាយថាមនុស្សរងថ្ងៃនេះសបូលអ្នកកើតទុកមុខស្រស់ពីខាងក្រៅមើលទៅហាក់ដូចជាស្រស់ស្រាយសบายប៉ុន្តែខាងក្នុងនោះក្រមគ្រាបាក់បែកខ្ទេចខ្ទាំតាមផ្លូវចិត្តហ្នឹងសូម្បីតែម្នាក់ប្រឹងប្រែងផាត់មុខស្លៀកពាក់លាបម្សៅស្លៀកសម្លៀកបំពាក់ឲ្យស្អាតបាតយ៉ាងម៉េចក៏ដោយប៉ុន្តែស្ថានភាពផ្លូវចិត្តហ្នឹងដូចជាមិនស្អាតដូចរូបខាងក្រៅហ្នឹងប្រហែលនេះអញ្ចឹងគុណភាពឬក៏ថាអង្គតិកោការពារចិត្តឬក៏ស្ទប់អូសូនការពារចិត្តហ្នឹងវាបានមកពីក្រុមគួសារដែលយកចិត្តទុកដាក់អំពីសុខុមាលភាពរបស់កូនខ្ញុំកណាឃើញច្រើនមែនតើឃើញច្រើនក្នុងករណីដែលឪពុកម្ដាយឆ្លោះប្រកែកវាយជេរបចោលប្រើអំពើហិង្សាដាក់គ្នាហើយអតិទិភាពនឹងឆ្លងដល់កូនមានវិបត្តិផ្លូវចិត្តចាំបានឪពុកម្ដាយគួរតែប្រយ័ត្នប្រយែងខ្ញុំកណាចេះតាអាយនិយាយលេងហើយក៏នៅក្នុងសភៅក៏មាននិយាយដែរថាបើយើងយើងចង់ទៅធ្វើការយើងត្រូវដាក់ពាក្យដាក់ CV ទៅហើយគេសួរនាំថាតើមានសញ្ញាបត្រអីអត់មកធ្វើការនឹងបានគេទទួលតើមាន degree អីចឹងមកប៉ុន្តែដល់ពេលទៅធ្វើជាឪពុកម្ដាយនឹងមិនមានសួរបញ្ជាក់ថាមាន degree អីមួយដែលថាអាចធ្វើជាពុកម្ដាយគេបានណាហើយវាជាការងារមួយធ្ងន់ធ្ងរមែនតើដែលត្រូវទទួលខុសត្រូវទៅលើអនាគតជីវិតកូនហ្នឹងខ្ញុំក៏ទាញត្រឡប់មកវិញថាបើក្នុងរង្វង់គ្រួសារហ្នឹងជាពិសេសដែលផ្ដល់ភាពសុខដុមរមនាដល់កូនអាហ្នឹងសុខភាពទាំងផ្លូវកាយទាំងផ្លូវចិត្តអាហ្នឹងអាចល្អហើយបើមិនអញ្ចឹងទេខ្ញុំកណាជួបច្រើនមែនតើយុវជននឹងស្អាតបាតមុខមាត់ប៉ុន្តែមានបញ្ហាផ្លូវចិត្តហើយនឹងក្នុងសង្គមនឹងថាតើសង្គមនឹងជាសង្គមប៉ុណ្ណឹងប្រជែងរឿងមុខមាត់រឿងសម្ភារៈនិយមរឿងរបស់ brand ហើយបើសង្គមនឹងទៅផ្លូវនឹងអានឹងយើងក៏រងអតិពលខ្លាំងដែរបើសិនជាយើងធ្លាក់ចូលផ្លូវនឹងដែរអញ្ចឹងបានខ្ញុំកណាតចេះតែលើកច្រើនហើយទៅអាចថាខ្ញុំកណាតនិយាយជាងជីគំនិតថយក្រោយមិនប្រឹងប្រែងអីថាប្រឹងចោះការងារកបមុខរបរចិញ្ចឹមជីវិតចង់បានផ្ទះចង់បានឡានល្អចង់បានប៉ុន្តែថាប្រឹងទៅឲ្យគុំមានចិត្តចំណែនឈ្នាននេះស្អប់គុំគួនមើលទោសអស់ដំណើរនិយាយដើមអេចអូចាក់ចុចពីខាងក្នុងមកនឹងពីព្រោះវាជាមេរោគដែលធ្វើឲ្យយើងក្តៅក្រហាយនៅខាងក្នុងហើយវាប៉ះពាល់ដល់
សុខុមាលភាពផ្លូវចិត្តរបស់យើងដូច្នេះយើងមានពេលខ្ញុំកណាថាភាពថានៅក្នុងធម៌ហ្នឹងមានវិធីសាស្ត្រពពុះក្នុងគូក្បាលរបស់យើងហ្នឹងវាមានបើសិនជាយើងនិយាយឲ្យស្រួលយើងនិយាយថាវាមាន account 2 account 1 account ល្អ account 1ទៀត account មិនល្អឧទាហរណ៍ថាយើងចូលចិត្តនឹករឿងមួម៉ៅអើកហាយរឿងគេជេរបន្តិចរឿងសេចក្តីបន្ទោសអីបន្តិចតួចហ្នឹងគឺថាមួម៉ៅហ៎មិនចាំហ្មងរឿងអ្វីដែលកើតឡើងតិចតួចហ្នឹងមិនព្រមចេះរៀនលះបង់ចោលអីខ្លះទេគឺថាមលឹកមលើកមកឲ្យដុតខ្លួនឯងឲ្យក្តៅក្រហាយអញ្ចឹងបានយើងគួរតែមានកាយចិត្តទុកដាក់ចំពោះអ្វីដែលយើងរលឹកជាប្រចាំហ្នឹងបើនៅក្នុងធម៌លោកឲ្យមានសមអើប្រហែលជាមានបញ្ហាអ៊ីនធឺណិតក៏មិនដឹងអឺជាងខ្ញុំគាត់គាត់ទៅទាញត្រឡប់មកវិញអឺថានៅក្នុងពុទ្ធសាសនាហ្នឹងជាមេគាសម្រាប់ជួយប្រាប់ផ្លូវរបស់យើងឲ្យធ្វើដំណើរទៅក្នុងអឺមេគាណាមីគៀដែលធ្វើឲ្យចិត្តរបស់យើងបានត្រជាក់បានស្ងប់ច្រើនអឺឲ្យរស់នៅប្រកបដោយអឺភាពរឹងមាំតាមផ្លូវចិត្តហ៊ានប្រឈមមុខចំពោះការពិតនៃជីវិតដែលកើតឡើងអឺបើរឿងល្អកើតឡើងក៏យើងអាចមានសមត្ថភាពនឹងទទួលបានអឺបើរឿងមិនល្អកើតឡើងក៏យើងគិតថាជីវិតហ្នឹងវាតែងតែមានពេលខ្លះជួបរឿងល្អពេលខ្លះជួបរឿងមិនល្អជារឿងធម្មតាអញ្ចឹងគ្មានអ្នកណាអាចជៀសផុតបានទេអឺយើងបានមេរៀនអញ្ចឹងនៅក្នុងជីវិតហ្នឹងហើយយើងបានមេរៀនថាអ្វីវាមិនមែនចេះតែបានដូចចិត្តយើងរហូតទេពេលខ្លះបានពេលខ្លះមិនបានទេជារឿងធម្មតាអញ្ចឹងហើយយើងប្រាប់ខ្លួនឯងថាយើងត្រូវតែហ៊ានប្រឈមមុខចំពោះរឿងរ៉ាវដែលកើតឡើងហើយដោះស្រាយទៅហើយបើដោះបានប៉ុណ្ណាយើងប្រឹងឲ្យអស់ពីសមត្ថភាពហើយបើដោះបានប៉ុណ្ណាក៏យើងសប្បាយចិត្តតាមសមត្ថភាពដែលយើងអាចធ្វើទៅបានកុំឲ្យយើងកហល់កហាយឧទាហរណ៍ថាយើងជួយអ្នកនឹងស្រឡាញ់កូនចង់ឲ្យកូនបានសេចក្តីសុខស្រាប់តែយើងជួយមិនបានកូននឹងវាខូចទៅហើយយើងប្រឹងអស់លទ្ធភាពហើយដល់ពេលយើងកហល់កហាយអាកូននៅតែមិនបានល្អហើយយើងក៏បានសេចក្តីទុកណាអានឹងអាក្នុងប្រាប់ថាភាពធ្លាប់ជួបច្រើនគ្នាម្ល៉េះអឺអញ្ចឹងខ្ញុំក៏ឃើញថាមានបងប្អូនយើងចូលមើលច្រើនដែរប៉ុន្តែប្រហែលជាមានបញ្ហាអ៊ីនធឺណិតមិនសូវជាច្បាស់អត់ច្បាស់ទៀតដែរឥឡូវចាំមើលសាកតិចទៀតខ្ញុំក៏ថាពីចង់បានមាន